ជម្រាបសួរនាងខ្ញុំឈ្មោះរ៉ូសាអ្នកខ្ញុំជាសមាជិក CEO នៅខេត្តប្រទេសមានជ័យក្រុងប៉ោយប៉ែតសប្តាហ៍នេះខ្ញុំមានអាជីវកម្មផ្ទាល់ខ្លួនដូចជាផ្ទេប្រាក់ហើយនឹងលក់គ្រឿងដែកហើយនឹងក្រុមហ៊ុនអចលនទ្រព្យលក់ដីល្វែងនៅពេលដែលខ្ញុំមកតាន់មកមានអារម្មណ៍ថាស្ទាក់ស្ទើរនៅពេលដែលបានមកហើយមានអារម្មណ៍ថានៅទីនេះគឺយើងមានភាពស្រស់ស្រាយជាពិសេសសម្រាប់មនុស្សជាទីស្រឡាញ់មិនថាគូស្នេហ៍មិនថាជាប្តីប្រពន្ធឬក៏ឪពុកម្ដាយសម្រាប់មនុស្សជាទីស្រឡាញ់គឺយើងមកដល់នេះមានអារម្មណ៍ថាស្រស់ស្រាយអាកាសធាតុល្អសេវាកម្មក៏ល្អម្ហូបឆ្ងាញ់ឆ្ងាញ់ស្រស់ស្រស់ហើយសមុទ្រនឹងគឺយើងសមុទ្រលក្ខណៈជាឯកជនហើយមានកម្មវិធីសប្បាយសប្បាយដែលយើងមានជិះទូកតាមដងព្រែកយើងមានកម្មវិធីលេងហ្គេមយើងមានញ៉ាំអាហារនៅលើកប៉ាល់អញ្ចឹងនិយាយថាយើងធ្លាប់ទៅកន្លែងផ្សេងយើងអត់មានកម្មវិធីអញ្ចឹងទេហើយយើងមកនេះគឺមានអាហារសមុទ្រស្រស់ស្រស់ម្ហូបឆ្ងាញ់ឆ្ងាញ់ហើយបដូរបរិយាកាសបានយ៉ាងល្អមែនតើដែលខ្ញុំមកបានធ្លាប់មានពីមុនមកលើសពីការដំណើរកំសាន្តហ្នឹងគឺយើងមានបទពិសោធន៍លវៀបជាលក្ខណៈដៃគូបានន័យថាជាប្តីប្រពន្ធតែយើងត្រូវយកចិត្តទុកដាក់គ្នាចំពោះម៉េចតើប្តីគាត់ត្រូវការរបស់អីខ្លះដែលយើងអាចបំពេញឲ្យគាត់មានសេចក្តីសុខហើយស្វាមីត្រូវធ្វើអ្វីខ្លះដើម្បីឲ្យយើងមានសេចក្តីសុខក្នុងគ្រួសារហើយយើងបានយល់ច្បាស់អំពីសម្ព័ន្ធភាពប្តីប្រពន្ធដើម្បីឲ្យយើងយល់ចិត្តគ្នាកាន់តែផ្អែមល្ហែមទៅទៀតទី2ទៀតគឺខ្ញុំបានចំណាប់អារម្មណ៍លើការវិនិយោគទុននៅលើដែនកោះ Love Resort នេះដើម្បីឲ្យយើងពិវត្តដែនកោះនេះឲ្យទៅជាដែនកោះដែលមានស្រស់ស្អាតហើយនឹងស្អាតជាងគេនៅក្នុងប្រទេសកម្ពុជាចំណុចពិសេសពេលខ្ញុំមកដល់ដែនកោះនេះលើកដំបូងគឺឆ្នេរព្រៃឆ្នេរយើងមើលទៅគឺល្វឹងល្វើយហើយខ្សាច់វាខ្សាច់សស្អាតហើយទឹកគឺរាក់រាក់ល្មមហើយយើងការលេងយើងអត់មានចាំបាច់ភ័យបារម្ភថាខ្លាចមានជំរៅជ្រៅក៏មានកលុកអីគឺយើងមើលទៅទេសភាពស្រស់ស្អាតជាងគេគឺឆ្នេរតែម្ដងត្បិតតកោះយើងអត់តមានការអភិវឌ្ឍខ្លាំងប៉ុន្តែគឺការកញ្ចប់រៀបចំរបស់គាត់គឺល្អមែនតើរបៀបលក្ខណៈជាធម្មជាតិតែម្ដងបន្ទប់ទឹកគឺគាត់មានអនាម័យល្អហើយការហូបចុកអាហារក៏គាត់រៀបចំបានស្អាតបាតសេវាកម្មក៏ល្អហើយពិសេសជាងនឹងទៀតហ្នឹងគឺយើងត្បិតតយើងដេកក្នុងតង់ហ្នឹងប៉ុន្តែតង់យើងគឺមានលក្ខណៈផាសុកភាពតាមបន្ទប់ទឹកគឺយើងមានអនាម័យគឺយើងមានសាប៊ូដុសខ្លួនសាប៊ូកក់សក់អីឲ្យល្អជាងតាមសន្តាគារលំដាប់កាយនៅខែទៀតព្រោះឯតាមសន្តាគារគាត់មានដាក់តែសាប៊ូឲ្យយើងរៀបលក្ខណៈសាប៊ូធម្មតាតែនេះគឺសាប៊ូម៉ាករបស់គេដែលយើងអាចប្រើបានដល់យើងមិនបាច់ចាំយកតាមខ្លួនហើយខាងក្រុមហ៊ុនគេមានផ្ដល់ឲ្យដូចជា sunscreen ហើយនឹងថ្នាំបាញ់សត្វល្អិតខាំអីអញ្ចឹងមានថាសេវាកម្មនេះគឺពោពេញទៅដោយក្តីស្រឡាញ់ដូចគ្នាដែរបើថាគាត់ទុកអតិជនដូចជាអ្នកដែលគាត់ស្រឡាញ់ដែរគាត់ take care ទាំងអស់តែម្ដងគឺតង់មេម្បៅប៉ុន្តែលើកទី1សម្រាប់ខ្ញុំដេកក្នុងតង់កាលពីមុនមកខ្ញុំធ្លងគេងនឹងតង់ឯងមានអារម្មណ៍ថារៀងខ្លាចដែរប៉ុន្តែដល់ពេលមកដល់ទៅពេលដែលយើងគេងយប់ទី1ទៅមានអារម្មណ៍ថានៅទីនេះគឺពោពេញដោយសុខភាពគឺអត់មានបញ្ហាទាំងអស់ជាជាងក្រោយខ្ញុំសូមផ្ដែផ្ដាំទៅមិត្តភ័ក្តិបងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់មកលេងកោះដែនកោះហើយក៏ចង់បង្កើនក្តីស្រឡាញ់នឹងការតែច្រើនច្រើនគឺគាត់អាចអញ្ជើញមកកោះរុង Love Resort នេះគឺថាអត់ខុសបំណងទេមិត្តភក្តិខ្លះគាត់បានទៅលើតែគាត់អត់តាន់មកផ្ទាល់អញ្ចឹងពេលគាត់មកផ្ទាល់គាត់នឹងថាមិនខុសបំណងតែម្ដងជាពិសេសសម្រាប់គូស្នេហ៍គូស្វាមីគាត់អាចអញ្ជើញមកហើយបង្កើនភាពអែមល្ហែមឲ្យគ្នាកាន់តែច្រើនព្រោះអីជាងការយើងធ្វើការគឺយើងភ្លេចក្តីស្រឡាញ់ចំពោះគ្នាអញ្ចឹងចង់ឲ្យពួកគាត់មកបង្កើតក្តីស្រឡាញ់នេះទីសាថ្មីនិយាយថាមិនខុសបំណងតែម្ដងចាអរគុណ